ដៃគូរបស់ពេជ្រសម្បត្តិថ្ងៃអាទិត្យក្រោយជាជើងខ្លាំងជប៉ុនមួយរូបក្របីប្រៃពេជ្រសម្បត្តិទទួលបានឱកាសទៅប្រកួតនៅក្រៅប្រទេសជាលើកទី3ក្នុងអាជីពប្រដាល់របស់ខ្លួនដែលត្រូវប្រឈមជាមួយនឹងម្ចាស់ផ្ទះកូមូរីរីយ៉ានៅសង្វៀនណុកអៅគុនខ្មែរថ្ងៃអាទិត្យទី4ខែសីហាឆ្នាំ2024ការជួបដៃគូលើកនេះអាចតឹងខ្លាំងសម្រាប់កីឡាករកម្ពុជាពីព្រោះកីឡាករជប៉ុនម្នាក់ៗមុនពេលខ្លាចជាកីឡាករប្រដាល់អាជីពពួកគេបានប្រកួតលក្ខណៈស្ម័គ្រចិត្តច្រើនណាស់ដូច្នេះហើយបានជាប្រវត្តិនៃការប្រកួតអាជីពរបស់ពួកគេមិនច្រើនដូចកីឡាករកម្ពុជាដែលមានប្រវត្តិប្រកួតរាប់រយដងប៉ុន្តែលាយចម្រុះគ្នារវាងអាជីពនិងស្ម័គ្រចិត្តកីឡាករជប៉ុនកូមូរីរីយ៉ាអាយុ27ឆ្នាំមានកម្ពស់ 1.73 ម៉ែត្រខ្ពស់បងប្អូនចា៎ធ្លាប់មានបទពិសោធន៍ច្រើនក្នុងការប្រកួតលក្ខណៈស្ម័គ្រចិត្តនិងបន្តប្រកួតលក្ខណៈ Kickboxing អាជីពទោះបីជាមិនទាន់ច្បាស់ពីប្រវត្តិប្រកួតពិតប្រាកដតែលទ្ធផលរបស់កីឡាករជប៉ុនរូបនេះបើគិតចាប់តាំងពីចុងឆ្នាំ2023មករូបគេគឺមិនដែលប្រកួតចាញ់ឡើយអូយបងប្អូនចាពេជ្រសម្បត្តិថ្ងៃ4ហ្នឹងគឺត្រូវធ្វើការធ្ងន់មែនទែនណាចាតឹងណាចាកូមូរីនេះកាលពីថ្ងៃទី9ខែធ្នូឆ្នាំ2023កីឡាករកូមូរីនេះចាប់បានផ្ដួលមិត្តរួមជាតិ Masahiro Onoda ឲ្យសន្លប់ក្នុងទឹកទី2បន្ទាប់មករូគេក៏បានប្រកួតឈ្នះមិត្តរួមជាតិ Chimo Hagoro ដោយពិន្ទុនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2024ហើយបន្តផ្ដួលមិត្តរួមជាតិ Kaiki Kawasaki ឲ្យសន្លប់នៅទឹកទី1កាលពីថ្ងៃទី24ខែមេសាឆ្នាំ2024នឹងចុងក្រោយបំផុតចាឈ្នះពិន្ទុកីឡាករ Haniya Hashimoto នៅថ្ងៃទី23ខែមិថុនាឆ្នាំ2024បាននិយាយអំពីបច្ចេកទេសនៅលើសង្វៀនកូមូរីរីយ៉ាជាកីឡាករដែលមានរបៀបវាយមួយមួយតាមរយៈការប្រើកណ្ដាប់ដៃនិងប្រើជើងទាត់ដែលជាអាវុធសំខាន់ក្នុងការប្រកួតកីឡា Kickboxing ហើយក៏ជាប្រភេទកីឡាករដែលមិនសម្រុកចូលវាយដោយកម្លាំងបាយនោះឡើយរូបគេមានកាយសម្បទាមាំមួនកម្លាំងល្អនិងជាពិសេសកណ្ដាប់ដៃគឺមានទម្ងន់បើទោះបីជាយ៉ាងណារូបគេក៏មិនទាន់ជួបដៃគូបរទេសនោះទេដូច្នេះការជួបពេជ្រសម្បត្តិអាចជាដៃគូបរទេសសម្រាប់ខ្លួនលើកដំបូងចំណែកពេជ្រសម្បត្តិវិញចាការចេញទៅប្រកួតនៅជប៉ុនគឺជាការចេញទៅប្រកួតនៅខាងក្រៅប្រទេសជាលើកទី3លើកទី1រូបគេបានឈ្នះពិន្ទុកីឡាករ Falcon Baromi នៅប្រទេសបារាំងកាលពីខែមិថុនាឆ្នាំ2023និងលើកទី2ចាញ់ពិន្ទុកីឡាករថៃទុំគិតិកាលពីខែវិច្ឆិកាឆ្នាំ2023នៅប្រទេសអូស្ត្រាលីសម្រាប់ការប្រកួតដណ្ដើមខ្សែក្រវ៉ាត់នៅថ្ងៃទី4ខែសីហាឆ្នាំ2024ជាមួយគ្នានេះដែរក៏មានកីឡាករគុនខ្មែរ AM Marine Phuthong ប្រកួតជាមួយនឹងកីឡាករថៃ Dan Sim Virasako និងអ្នកលេងគុនខ្មែរឈុតស្រីវណ្ណថងប្រកួតជាមួយនឹងកីឡាករជប៉ុនហ៊ីសៃតៃម៉ូដែលជាម្ចាស់ខ្សែក្រវ៉ាត់ Lead Weight ទម្ងន់ 62.5 គីឡូក្រាមនិងម្ចាស់ខ្សែក្រវ៉ាត់ Super Featherweight ទម្ងន់ 60 គីឡូក្រាមប្រចាំសង្វៀនណុកអៅរបស់ប្រទេសជប៉ុនចាបងប្អូនទាំងអស់គ្នាចាត្រួសត្រាសអំពីដៃគូរបស់ចាពេជ្រសម្បត្តិចាកូមូរីរីយ៉ាចាដែលជាកីឡាករជនជាតិជប៉ុនចាមានប្រវត្តិប្រកួតចាច្រើនបើយើងគិតពីការប្រកួតស្ម័គ្រចិត្តអត់ច្បាស់នោះទេប៉ុន្តែបើគិតពីការប្រកួតអាជីពវិញគឺអត់ទាន់ស្គាល់ការចាញ់នោះទេហើយនៅក្នុងឆ្នាំ2024គឺគេប្រកួតត្រឹមតែ3ប្រកួតតែប៉ុណ្ណោះមួយឆ្នាំគេប្រកួតតែ3ប្រកួតទេបងប្អូនទាំងអស់គ្នាសល់ពេលប្រមាណគឺគេវឹកហាត់ទាំងអស់ចាំមិនថាកីឡាករជប៉ុនមួយមួយគឺមិនធម្មតានោះទេបងប្អូនចាគឺពួកគាត់ខ្លាំងខ្លាំងណាស់ចាតែយ៉ាងណាក៏សង្ឃឹមជូនពរទៅកាន់ពេជ្រសម្បត្តិនឹងអាចយកឈ្នះកីឡាកររុកនេះហើយសង្ឃឹមថានឹងក្លាយទៅជាចាបុគ្គលទី1ដែលអាចផ្ដួលកីឡាករជប៉ុនចាកូមូរីរីយ៉ាចានេះបានផងដែរហើយបងប្អូនចាវីដេអូក្រោយនេះខ្ញុំនឹងនិយាយពីដៃគូរបស់ AM Marine ចាកូនប្រុសលោកគ្រូ A ពូថងដែលគាត់ក៏ត្រូវទៅជួបជាមួយនឹងកីឡាករថៃចាដៃស៊ីមវីរាសាកូចាដែលខាងថៃគេបោះសម្ដីមកថាគេចង់ផ្ដួល AM Marine ចាឲ្យដួលត្រឹមទឹកទីប្រមាណក៏បានដែរឲ្យយោញាក់សាច់បងប្អូនទាំងអស់គ្នាអត់តន់បានជួបគ្នាផងចាខាងនោះគេផ្លែផ្កាមកប៉ុណ្ណឹងហើយចាអញ្ចឹងយើងចាំមើលទាំងអស់គ្នាថាតើថ្ងៃទី4ហ្នឹងថាតើខាងណាអ្នកផ្ដួលខាងណាចាខាងណាអ្នកផ្ដាច់ខាងណាជូនពរចាកីឡាករខ្មែរដែលចេញទៅក្រៅប្រទេសទាំងអស់នៅក្នុងថ្ងៃនេះគឺចាគឺមានកីឡាករយើងមួយរូបលងមេងលឿនចាគាត់ទៅទីក្រុងប៉េកាំងប្រទេសចិនចាប្រកួតហើយក៏មិនទាន់ដឹងលទ្ធផលនោះទេចាជូនពរពីចម្ងាយឲ្យលងមេងលឿនទទួលបានខ្សែក្រវ៉ាត់ត្រឡប់មកវិញហើយសម្រាប់ពេជ្រសម្បត្តិ AM Marine នឹងឈុតសេរីវ៉ាន់ថងចានៅថ្ងៃទី4ខែ
សីហានេះសង្ឃឹមថានឹងទទួលបានចាចៃជំនះមកគ្រប់គ្នាចាយកមកជូនជាតិមាតុភូមិចាបើសិនជាអាចឈ្នះកីឡាករជប៉ុននិងកីឡាករថៃទាំងអស់នេះចានឹងដូចជាការលើកស្ទួយចាគុណខ្មែរមកកម្រិតទៀតនៅលើឆាកអន្តរជាតិអញ្ចឹងចាអរគុណបងប្អូនចាចាញ់រៀឈ្នះក៏នៅតែជាកីឡាមិនថាឈ្នះបានគ្រប់ត្រូលចាញ់អត់គ្រប់ត្រូលនោះទេអត់ទេចាចាញ់រៀឈ្នះគឺនៅតែជាកីឡាតែសង្ឃឹមថាកីឡាករយើងពួកគាត់នឹងព្យាយាមអស់ពីសមត្ថភាពអរគុណសម្រាប់អត្ថបទមីនីចានេះខ្ញុំសូមបញ្ចប់តែត្រឹមនេះសំខាន់តែភ័យតោបើសិនជាមានកំហុសខុសឆ្គងត្រង់ប្រការណាមួយដែលមិនសមរម្យកុំភ្លេច Subscribe នៅ Channel របស់នាងខ្ញុំម្នាក់មួយផងណាបងប្អូនទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗក្រោយៗទៀតចា៎